ពេលនេះអ៊ុំស្រីហើយនឹងកូនរបស់គាត់បានមកដល់មន្ទីរពេទ្យបង្អែកពូចិនតុងហើយបងប្អូនបាទហើយខ្ញុំក៏សូមអរគុណទៅដល់អ្នកមីងទៀបវណ្ណរឿងចៅសង្កាត់កាកាបទី1បាទហើយនឹងអរគុណទៅដល់លោកពូហ៊ីនវីរៈដែលជាមេភូមិតងួន2បាទដែលគាត់បានចុះមកសួរសុខទុក្ខក៏ដូចជានាំយកថវិកាអង្គហើយនឹងរបស់របរប្រើប្រាស់មួយចំនួនបាទជួយឧបត្ថម្ភទៅដល់អ៊ុំស្រីហើយនឹងកូនរបស់គាត់នៅក្នុងមន្ទីរពេទ្យបង្អែកពូចិនតុងផ្ទាល់តែម្ដងសូមជម្រាបសួរបាទចាខ្ញុំឈ្មោះទៀបបានរឿងចៅសង្កាត់កាកាបទី1ដោយមានការឡាយរបស់ប្អូនខាងសារព័ត៌មានពាក់ព័ន្ធទៅនឹងមីងគាត់ជួបបញ្ហាជីវភាពខ្វះខាតនៅក្នុងបន្ទប់ជួលក្នុងនោះគឺអាជ្ញាធររបស់ខ្ញុំដែលឃើញការឡាយនេះទៅក៏បានឆែកមើលនៅក្នុង page របស់អូនឡាយដើម្បីរកនៅសារព័ត៌មានដែលបញ្ជាក់ពីមីងដែលគាត់បានស្នាក់នៅក្នុងបន្ទប់ជួលក្នុងសង្កាត់កាកាបទី1នៅក្នុងថ្ងៃនេះផងដែរហើយវេលាម៉ោងនេះដោយនាងខ្ញុំក៏ដូចជាអាជ្ញាធរភូមិក៏ដូចជារដ្ឋបាលប៉ុស្តិ៍សង្កាត់កាកាបទី1បានចុះមើលទៅតាម page ហើយនឹងទទួលបានព័ត៌មាននេះបានរកឃើញហើយក៏បានជូនគាត់ដែលជាកូនរបស់គាត់ដែលជួបបញ្ហាមានជំងឺនោះបានមកដល់មន្ទីរពេទ្យបង្អែកពូជតុងដើម្បីព្យាបាលជំងឺជូនកូនគាត់ហើយក៏ដូចមានការយកជាសម្ភារៈនិងថវិកាដើម្បីជូនដល់មីងដែលគាត់បានមកស្នាក់នៅក្នុងបន្ទប់ជួលនៅក្នុងសង្កាត់កាកាបទី1នៅក្នុងភូមិតងួន2នេះបានន័យថាគាត់ទើបតែមកនៅក្នុងបន្ទប់ជួលនេះទើបតែបាន4ថ្ងៃប៉ុណ្ណោះទេអញ្ចឹងអាជ្ញាធរខ្ញុំក៏អត់បានដឹងអស់ដែរចាក៏ប៉ុន្តែឥឡូវពេលនេះដោយសារមាន page របស់អូនអ្នក live នេះឆែកតាម page ទៅគឺបានរកព័ត៌មាននេះឃើញហើយក៏បានជួបជាមួយនឹងមីងហើយបានឧបត្ថម្ភទាំងសម្ភារៈទាំងថវិកាក៏ដូចជាជូននៅកូនរបស់គាត់មកដល់មន្ទីរពេទ្យបង្អែកពូជតុងផងដែរសូមអរគុណសូមជម្រាបជូនចាអរគុណបាទដោយសារតែម្សិលមិញនេះខ្ញុំបានធ្វើការផ្សព្វផ្សាយបាននៅព័ត៌មានបាទពាក់ព័ន្ធជាមួយនឹងអ៊ុំស្រីដែលគាត់បានដាច់បាយ2ថ្ងៃទៅហើយបាទដាច់បាយ2ថ្ងៃហ្នឹងគឺដោយសារតែគាត់ទី1គឺគាត់ជីវភាពរបស់គាត់ហ្នឹងគឺខ្វះខាតបាទគាត់ជីវភាពខ្វះខាតហើយកូនរបស់គាត់ហ្នឹងក៏មានជំងឺទៀតបាទដល់ពេលអញ្ចឹងទៅរាល់ថ្ងៃនេះគាត់នៅពីអ្នកកូនស្រីណាបាទកាលពីកូនស្រីរបស់គាត់មិនទាន់ឈឺគាត់អាចធ្វើការរោងចក្របានបាទដល់ពេលស្រាប់តែគាត់ឈឺបាទគាត់ឈឺហើយអស់លុយមួយសាដល់ពេលកូនគាត់មកឈឺទៀតអស់លុយមួយសាទៀតបាទអញ្ចឹងក៏គាត់អត់មានលទ្ធភាពនៅក្នុងការទិញបាយមកហូបអីហូបទេបាទហើយអត់បាយមក2ថ្ងៃទៅហើយបានគាត់សម្រេចតាក់ទងមកខ្ញុំឲ្យខ្ញុំជួយធ្វើការផ្សព្វផ្សាយហ្នឹងបាទហើយក្រោយពីខ្ញុំធ្វើការផ្សព្វផ្សាយទៅហ្នឹងព័ត៌មានហ្នឹងក៏បានលើទៅដល់ថ្នាក់ដឹកនាំខណ្ឌបាទបានលើទៅដល់អ្នកមីងទៀបវណ្ណរឿងបាទដែលជាចៅសង្កាត់កាកាប1ហ្នឹងហើយនឹងលោកពូមេភូមិហ៊ីនវីរៈបាទភូមិតងួន2គាត់ក៏បានចុះទៅសួរសុខទុក្ខហើយនឹងស្វែងរកអ្នកមីងផងដែរបាទដើម្បីយករបស់របរប្រើប្រាស់បាទថវិកាហើយនឹងអង្គយកទៅជូនគាត់ណាបាទឥឡូវនេះគឺប្អូនស្រីគាត់បានមកដល់មន្ទីរពេទ្យហើយបងប្អូនបាទយើងអាចនិយាយបានថាសុខភាពរបស់គាត់ក៏ល្អមកហើយបាទហើយក៏អរគុណទៅដល់លោកគ្រូពេទ្យអ្នកគ្រូពេទ្យបាទនៅមន្ទីរពេទ្យបង្អែកពូចិនតុងផងដែរបាទដែលបានយកចិត្តទុកដាក់ខ្លាំងមែនទែនបាទសម្រាប់ការព្យាបាលទៅលើប្អូនស្រីបាទហើយមួយវិញទៀតកន្លែងនេះក៏ខ្ញុំសូមស្នើទៅកាន់ថ្នាក់ដឹកនាំបាទក៏ដូចជាមន្ទីរពេទ្យធំបាទជាពិសេសគឺមន្ទីរពេទ្យរដ្ឋបាទសូមជួយព្យាបាលប្អូនស្រីផងបាទដោយសារតែគាត់មានជំងឺរលាកស្រោមខួរកន្លែងនេះខ្ញុំសូមលើកឡើងពីប្រវត្តិរបស់គាត់បន្តិចបងប្អូនបាទអ៊ុំស្រីគាត់គឺជាប្រពន្ធរបស់អតីតទាហានរបស់យើងបាទដែលប្តីរបស់គាត់បានពលីកំឡុងពេលដែលកាលពីឆ្នាំ2008បងប្អូនបាទដែលយើងមានរឿងជាមួយនឹងសៀមកាលពីប្រាសាទព្រះវិហារនោះណាបាទប្តីរបស់គាត់ក៏បានពលីកាលពីឆ្នាំនោះឯងបាទរយៈពេលរហូតមកដល់ពេលនេះគឺវាចូល10ឆ្នាំជាងហើយបងប្អូនបាទ10ឆ្នាំជាងហើយបាទដែលប្តីរបស់គាត់បានពលីអ្នកមីងហើយនឹងកូនរបស់គាត់ហ្នឹងបាទកូនស្រីរបស់គាត់ដែលកំពុងឈឺហ្នឹងកាលហ្នឹងកូនស្រីរបស់គាត់នៅទូចទេបងប្អូនបាទនៅពេលដែលប្តីទៅសមរភូមិមុខចឹងទៅកូនស្រីរបស់គាត់ហើយនឹងអ្នកមីងហ្នឹងគឺនៅក្នុងតែលានដ្ឋានទេបាទនៅក្នុងប្លង់សេនៅក្នុងលានដ្ឋានចឹងណាបាទព្រោះដោយសារគ្រួសាររបស់គាត់គឺជាអតីតទាហានបាទហើយក្រោយមកហ្នឹងក៏ប្តីរបស់គាត់បានពលីចឹងទៅគាត់ក៏បាទរស់នៅជាស្ត្រីមេម៉ាយចឹងមកបាទរហូតមកដល់ថ្មីនេះបាទដោយមានការភៀសសឹកមកបន្តទៀតគាត់ក៏មករកកូនរបស់គាត់រៀននៅភ្នំពេញ
បាទដល់ពេលគាត់មករកកូនរបស់គាត់រៀននៅភ្នំពេញហ្នឹងគាត់ក៏សម្រេចចិត្តធ្វើការធ្វើអីរោងចក្រអីចឹងទៅបាទនៅភ្នំពេញហ្នឹងបាទជាមួយនឹងកូនចឹងទៅកូនរបស់គាត់រៀនផងហើយធ្វើការផងចឹងទៅបាទដល់ពេលស្រាប់តែឥឡូវនេះគាត់ឈឺម្ដាយក៏ឈឺកូនក៏ឈឺអត់មានលុយសម្រាប់ព្យាបាលកូនបាទហើយកន្លែងនេះក៏ខ្ញុំសូមស្នើសុំផងដែរបើសិនជាមន្ទីរពេទ្យរដ្ឋរបស់យើងបាទមន្ទីរពេទ្យធំៗដែលអាចជួយព្យាបាលប្អូនស្រីបានបាទសូមជួយផងព្រោះដោយសារតែគាត់ក៏ជាគ្រូសាបាទអតីតតាហ៊ានដែលគាត់បានពលីនៅសមរភូមិដែរបាទអរគុណច្រើនសង្ឃឹមថាព័ត៌មាននេះបានឮទៅដល់ថ្នាក់ដឹកនាំហើយថ្នាក់ដឹកនាំបាទសូមជួយទៅដល់គាត់ផងបាទអរគុណ